자, 소사코미 감기티 the style temporary. 자, ឥឡូវយើងឈានចូលដល់វិញ្ញាសា ទី 3 ដែលជាវិញ្ញាសាកាន់តែលំបាកទៅលំបាកទៅហើយហើយត្រាកិត្តិយសក៏កាន់តែញាក់ទៅញាក់ទៅបន្ទាប់ពីបានឃើញវិញ្ញាសាវិញមិញបាទបោះសោមិញសេរត់សេរត់ក៏ឃើញសោដំអនីលពេញនឹងសុបាយហ្មងពួកឡានឯងសេរត់ពួកឡានឯងគេឈឺខ្ញុំឲ្យសេរត់សុបាយអត់ទេញ្ញាបាដែរតែនេះមកគាត់សោនេះស្មានតែគាត់នៅស្មានតែគាត់ញ៉ែអត់លៀនលេងម្ដងទៀតតែមួយពីរបីតែទៀតហើយហេយដូចជួនចឹងឃើញដំចែចង់សើចអរគុណឥឡូវនេះធុងរបស់យើងគឺបែរមកដល់ខាងមុខអស់ហើយដកសើចចេញបងសុភិនទី3ទៅសុភិនលើលែងចង់បាក់សើចផ្លេចមុខផ្លេចក្រោយអស់ហើយតើបើទៅអស់គ្នា1 2 3អឺតើម៉ាក់ខ្ញុំទេហើយឲ្យប្រញាប់ទៅផ្ទះគឺអីជាមើវិញ្ញាសាទី3ជាមើកូននេះគឺជាវិញ្ញាសាបោះបើទទួលបានទឹកប្រាក់120,000រៀលដូចគ្នាចិនឡាស្រួលទេចិនឡាអូស្រួលតែរហូតហ្នឹងតែអត់ក៏ស្រាលហើយសូមអញ្ជើញលោកចិនឡាមកខាងមុខចា៎ហើយនៅក្នុងវិញ្ញាសានេះគឺថាបានទៅលើតារាកិត្តិយសមួយរូបទៀតហើយគឺថាវិញ្ញាសាដែលមុនមុនហ្នឹងគឺថាតារាកិត្តិយសផ្សេងផ្សេងគ្នាចា៎អត់អត់ជាន់គ្នាទេខ្ញុំចង់ទេទៅផ្ដាំអ្នកផ្ទះបាច់ទេទេកម្មវិធីហ្នឹងគេថតទុកឲ្យចាំផ្ញើឲ្យអត់ក៏ឡើយចាយើងឃើញនៅមុខមានឡានអំឡងមានអីអត់អីយើងសេរអំឡងមានទេមានហើយអូយម៉ែអើយជួយឪផងអើកូនចាចង់នៅវិញ្ញាសានេះយ៉ាងដូចម៉េចសូមទស្សនាជាមួយនឹងកម្មវិធីរបស់យើងជាបន្តទៀតដូចតទៅសូមអញ្ជើញចានៅក្នុងវិញ្ញាសាទី3នេះគឺតកតងទៅនឹងបាល់បោះចានេះគឺជាបាល់បោះមិនមែនបាល់ទះហើយក៏មិនមែនបាល់តាត់បាល់តាត់ហៅបាល់សុទ្ធចាតកតងទៅនឹងវិញ្ញាសាបាល់បោះអញ្ចឹងយើងមានឧបករណ៍ហើយគឺបាល់បោះរួមជាមួយនឹងនឹងហៅគេមែនហ្គោលនឹងហៅគេបាល់ដូចហ្គោលដូចគ្នាដូចហ្គោលដូចគ្នាអានេះហៅហ្គោលដូចគ្នាហ្គោលបាល់បោះហ្នឹងណាចាចាខាងណាអ្នកបោះបាទខ្ញុំអ្នកបោះលោករីជាអ្នកបោះពីព្រោះលោករីគឺជាជើងឯកបាល់បោះបាទត្រឹមត្រូវហើយចាអូល្អពួកបាទដៃត្រង់ដៃត្រង់ត្រង់ដៃត្រង់មិនត្រង់ចាំមើលបាល់ធ្ងន់ណាបាល់ត្រង់ទៅមុខក៏ឈឺដែរចេញទៅវិញបើសុបទៅមុខក៏ឈឺទៅក្បាលក៏ឈឺត្រង់ត្រង់ត្រង់តាមពិតទៅវិញ្ញាសាទី3នេះគឺលោកចេនឡាគឺស្រួលទេគ្រាន់តែពេលដែលខ្ញុំបោះចូលគូនទៅចេនឡាគាត់អបអរសាទរមានថាដូច fan ខ្ញុំអញ្ចឹងណាបានត្រង់ត្រង់ត្រង់ហើយតែពេលដែលបោះទៅដឹងថាសបាយរហូតចាអបអរសាទរអញ្ចឹងអបអរសាទរនៅពេលដែលខ្ញុំបោះចូលចាអញ្ចឹងចេនឡាធ្វើសកម្មភាពមិននៅពេលដែលបោះខ្ញុំបោះចូលអបអរសាទរអបអរសាទរណាចាបាទអរគុណច្រើនកូនយើងស្របតោះ6បាល់បើថាទ្រាំទ្រមិនរួចទេគឺថាសុំឈប់បានណាតា6ទេតា6ទេចាតែឲ្យតែផុតបាន3ទេប៉ុនបោះត្រង់ត្រង់ត្រង់ជើងឯងជើងឯងអីទេប៉ុនប៉ុណ្ណឹងអីវិនចាអំឡងត្រៀមប៉ុណ្ណឹងអីវិនតា1 2 3អបអរសាទរអបអរសាទរពីមកហើយឈរឈរឈរបំជុំមូលហេតុអីមូលហេតុអីបោះឡើងជុំម៉ៃអឺបាយបាយតបតលរួយអត់អូខេអូខេតងតងតងអូខេអូខេមួយណៃប្រាប់មួយចុងក្រោយមួយពីរបីអបអរសាទរអើយបាយអើយបាយអើយបាយគួតបាទជិះគួតបាទអឺសោកសោកគឺត្រនកម្មគ្នាអញ្ចឹងចប់នៅគ្រប់6នៅអាណាគេមិនថាជើងឯងមិញ
សាខារីយើងណែឆាក់ឆាក់បាយ័នយើងមានប្រមាណឯងមើលដូចចង់ឆាក់បាយ័នមាន10មិនទេនេះមិនហេងដោយម៉ៃនិយាយម៉ៃនៅម៉ៃអូខេជើងឯងចាជើងឯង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 ឥឡូវមាត់ក្ហមក្បាលកពកអបអរសាទរតារាគ្នាទទួលបាន120000រៀលលោកសបាត់ពងភ័យមិនជារវៃមិនជារវៃទោះបីយ៉ាងណាក៏បានលុយទិញព្រេងកាឡាលៀបដែរចាលោកសបាត់ភ័យមិនក៏ព្រេងកាឡាមកតោនមកលៀបបាត់បងអត់ឃើញចាឥឡូវយើងមកចាប់នឹងវិញ្ញាសាទី3នេះហើយជាបន្តទៀតសូមជួយជាមួយវិញ្ញាសាទី4ជាបន្តពីកម្មវិធីសូមពេលញ៉ាំសម្រាប់បន្តិចសិនចាសូមស្វាគមន៍មកកាន់កម្មវិធីជាបន្តទៀតនៅក្នុងវិញ្ញាសាទី4បាទវិញ្ញាសាទី4នេះគឺថាជាវិញ្ញាសាដែលកាន់តែខ្លាំងទៅខ្លាំងទៅទីរុនកម្មក៏កាន់តែមានច្រើនទៅច្រើនទៅលោកសមុទ្រក៏កាន់តែញ៉ែហើយសូមនិយាយផងមកចាមិញក្តៅបើដឹងអញ្ចឹងណឲ្យសិរវត្តបោះវិញគ្រាន់បើចឹងបែបសោះឯងជើងឯងជើងឯងគាត់មកដំបងមកក្តាលមុខបាត់ហើយពីទៅជើងឯងជើងឯងមកបាល់មកបាល់ដំបងវិញគ្រាន់មើលក៏ខ្លោចចិត្តហើយណាប្រាំព្រមសូវខឹងហ្នឹងមែនទេបើក៏ហត់ឯងទៅជើងឯងបងបាល់សើចរហូតសើចហ្នឹងខ្លួនណីហ្នឹងដល់ម្នាក់សោះហ្នឹងពេលគេបើកគេអត់តតបើកគេគេមើលគាត់គាត់ឃើញបើកញុំភ្លាបអង្គឡើយទៅអស់សាវទៅទៀតឯងលិសអជើងឯងធូនធូងហ្នឹងឥឡូវលោកសបិនអត់តន់ឡើងលេងនៅឡើយទេចាំមើលតើតាមវិញ្ញាសានេះប៉ះគាត់ឬក៏យ៉ាងណា1 2 3 4 ជួជាងគេស្រុកមកជីវ័នចង់ស្រួលជាងគេអត់មានអីទេហើអូមានតែមុខលេងហើមត្រូវ6បាល់ចង់សោលេងចង់ចេញហើយមុខលេងហើមក្បាលហើមមកជាងលើលើដប់ដប់សោសោមិនដឹងហ្នឹងសោសិល្បៈហ្នឹងតែអាគ្នាឯងសោសោសោអាគាត់លេងបាល់ខំទាំងអស់គ្នាតោះ1 2មកបោះខ្លួនឯងបាយតាតាអត់ឃើញគ្នាចឹងមួយពីរមើលហោះបានដែរគាត់ចាប់ចិត្តនឹងនឹងនឹងញាសាទី4គឺញាសាបូតសិនដែរអីបូតឯងស្រួលណាអូយស្រួលចង់ងាប់ចឹងអូយចោះចិត្តស្រួលស្រួលចឹងហ៎អាកូនស្រួលស្រួលឥឡូវសូមទៅទស្សនាជាមួយនឹងវិញ្ញាសាបោលសំដែងដូចតទៅសូមជើញចាអាកូនច្រើនវិញ្ញាសាបោលសំដែងនេះគឺថាងាយស្រួលជាងវិញ្ញាសាមុនមុនឆ្ងាយមែនទេតែគ្រាន់តែថាលោកសបិនលើកដៃដើម្បីដូចថាលេងបោលសំដែងបាទលេងបោលសំដែងយើងធ្លាប់លេងមកយើងលេងមកសោះមកលេងលេងមួយសិរត់លេងមួយធ្លាប់លេងបាទធ្លាប់លេងបោលសំដែងបាទអញ្ចឹងហ្នឹងហើយហ្នឹងអញ្ចឹងណាយើងធ្វើម៉េចយើងយើងទេហើយត្រូវដៃគ្នាណាចាប៉ុន្តែសបិនឯងមិនបាច់ទេមិនដែរលោកសបិនឯងមិនបាច់ទេដើម្បីកុំឲ្យលោកស្ដាអេលោកសបិនឯងមិនបាក់លើកដៃលើកអីចឹងគាត់ធ្វើប៉ុណ្្នឹងទៅឲ្យខាងក្រុមការងាររបស់យើងលេងបោសស្ដាយទៅហ្នឹងហើយចាអរគុណចាអញ្ចឹងឲ្យដៃនេះចឹងអរេនៅអញ្ចឹងនៅដៃនៅអញ្ចឹងដាក់ចឹងទៅដាក់ចឹងស្រាប់ហ្មងណានេះស្រួលមែនស្រួលមែនគេមិនថាប្រាកដទេសបិនណាខ្ញុំប្រាប់បានប្រយុបខ្ញុំប្រាប់លោក user ឲ្យណាថាសបិនហ្នឹងគឺជាធនធានមនុស្សកម្រកម្រនៅបានធនធានមនុស្សកម្រទៅវិញសុបជុំគ្នាហ្នឹងហើយមិនងាយមានណាធ្វើបានទេក្មេងៗអញ្ចឹងហើយចេះនិពន្ធចេះអីចឹងហ៎ហើយក៏មិនងាយមនុស្សណាដែលគ្រាន់តែប្រព័ន្ធហ្នឹងហើយធ្វើមិនបានកើតចាមនុស្សកម្រយ៉ាងមនុស្សកម្រមិនយ៉ាងគេចំណៃណាមនុស្សនៅ Amazon ជាសួរស្ដាប់តោះអកលញាសានេះគឺបានរៀបចំហើយញាសាធ្វើជារដ្ឋកម្មអត់ព្រមដែរបាទយើងសូមជំរាបផងណាថាបូតស្ដែក6ដងចាម្នាក់6ដងម្នាក់6ដង6បូក6វាស្មើនឹង52បើសិនត្រមត្រអត់រួចប្រហែលថាឈប់ណាអូខេបាទត្រៀមបាទឥឡូវខាងនេះមុនតោះមកអូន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 ណាអាញាមមិនសោចចឹងអូនលឹកស្ងៀមចឹងស្ងៀមតោះ1 2 3 1
យមួយប្រាំតាមមួយអេមួយអូខេប្រៃយល់ណាយល់ណាអូខេអើយចាឥឡូវសុំចេញចាំម្ដងទៀតម្ដងទៀតនេះម្នាក់ទៀតចាម្នាក់ទៀតមួយត្រៀមមួយពីរបែបបត់វីបាយអូយកាត់កាត់លុយបានទេសោះមួយទៀតណាសោះមួយទៀតអបអរសាទរសារកិត្តិយសក្រុមបាន120000រៀលអូយលោកងោតែសុបនោះស្រួលអត់ទៅក្រុមការងារយើងអូយអត់គេវាយអត់តដៃរត់ធ្លក់មកដូចស្គួតចឹងឯងបញ្ឈរវាយមនុស្សរស់បាញ់មើលមុខអូយមើលអើយតែតែមុនទៅបងចាប់មុខតិចចាប់មុខតិចចាប់មុខតិចស្រួលជាងឯងឆ្ងាយហ៎អើយស្រួលចាប់មុខក៏តិចមើលខ្ញុំខ្ញុំសរៃក៏អើយអូនមុនណាគាត់ធ្នោមដៃឲ្យយើងសុបាយណាចាដល់ពេលអូនក្រោយទីអូនក្រោយគាត់ណាម៉ាំងអាទី7យកម៉ាំងຕ້ອງវល់បាទអធិស្ឋានអូនខាងក្រោយហ្នឹងគាត់នៅកន្លែងកោះជប់អូតើជឹងតើជឹងអរគុណច្រើនអបសាទរចាបងទទួលបានទឹកប្រាក់120000រៀលអូហៅស្មៅមិញនេះក៏មកខ្ញុំឃើញមុខក្រៅអូវាយវាយចង់80ភ្លៀងមក120000រៀលអូយមកភ្លៀង10000ចាវិសាមួយទៀតដែលជាវិញ្ញាសាចុងក្រោយតម្រូវទៅលើតារាកិត្តិយសគឺចំនួន3រូបនឹងឡើងលេងនៅវិញ្ញាសាចុងក្រោយនេះពីកម្មវិធីសំពេនអញ្ញាសម្រាប់បន្តិចសិនក៏មកកាន់កម្មវិធី The Style Cambodia ដែលនៅក្នុងវេទនេះគឺជាវិញ្ញាសាចុងក្រោយនៅក្នុងកម្មវិធីតម្រូវទៅលើតារាកិត្តិយស3រូបជាអ្នកឡើងលេងអ្នកដែលទទួលបាននៅ sticker ញញឹមគឺត្រូវតែឡើងលេង3អ្នកត្រៀមហើយឬនៅបាទអត់ត្រៀមហើយឬនៅហើយហើយត្រៀមហើយនៅគុំសិនមើលតាមជាមួយបាទក្នុងវិញ្ញាសាចុងក្រោយនេះដឹងទេណាគឺមានតែម្នាក់ដែលអត់លេងមុខញញឹមគឺលេងណា1បាទមុខញញឹមគឺលេង3 2ទូច្បាស់កន្លែងទេទូច្បាស់កន្លែងអូយអើយទូប្រេងណាហាប់កឡុកហាប់កឡុកចាអ្នកចាក់សាកងក្រោយទៅមើកមើកដល់អ្នកចាក់សាអកូនចាបងចេញឡាលឿនមកចាកាត់លុយលឿនស៊ីម៉ោងមកចេញឡាត្រៀម1ត្រៀមបើកណា1 2 3លេអូអូលេឡាលេអូយម៉ែអើយជួយកូនមែនម៉ែចង់វេទនាមែនចង់តកម្មផ្ទួនផ្ទួនម្លេះមើលអញ្ញឹងមកព្រាយវាសាចុកកាគឺវាសាវាយបបែកក្អអូស្រួលទេស្រួលទេស្រួលទេចាអើយលេងជឿលេងបបែកហើយឥឡូវសូមទស្សនាជាមួយវាសាទី5របស់យើងជាបន្តទៀតដូចទៅសូមជឿចាវាសានេះគឺតម្រូវទៅលើតារាគេយកទាំង3រូបហាមបញ្ចេញសម្លេងនៅពេលដែលក្រុមការងាររបស់យើងប៉ះត្រង់ចំណុចណាហើយហាមមិនឲ្យយកដៃទៅកាន់នឹងក្អមទេហាមមិនឲ្យក្អមធ្លាក់មកលើអត់ឡើយបើសិនជាធ្លាក់គឺថាត្រូវតែចាញ់ហើយក្រុមការងាររបស់យើងក៏នឹងស្វែងរកក្អមដោយខ្លួនឯងហើយនឹងវាយបំបីក្អមបើសិនជាអ្នកណាធ្វើខុសលក្ខខណ្ឌដូចជាបញ្ចេញសលេងយកដៃទៅប៉ះក្អមគឺនឹងត្រូវចាញ់នៅក្នុងវិសានេះត្រៀមហើយឬនៅត្រៀមហើយនៅអមមានមកឯងបួយបួយបាយវាសារទៅធត់ជាងចោះនៅរួតទៀតអូដល់ទៅជំនាញតែខាងហ្នឹងអូអុយលោកសបិនអាចទៅលោកសបិនអញមិននឹងសរសេរបទចម្រៀងបានទៀតអត់ទេ
ជីវ័នលេងភ្លេងបានអត់ទេអូយអាមិនឲ្យចេះសលេងទេណាអាមិនឲ្យចេះសលេងទេចិត្តដល់ម៉ោងហើយហ៊ូអាអូយពីឯងសោមមួយទៀតសោមមួយទៀតចិត្តហើយចិត្តហើយជីវ័នចុងក្រោយជីវ័នជីវ័នអូដំអូដំខ្សោយអូដំខ្សោយនេះដូចរីងបែកបែកហេដូចខ្សោយខលលក្ខណៈហេវេទនាជាងវេទនាជាងគេអាប់ចេញសលេងនៅសល់មួយទៀតតែវាចេញសលេងគឺថាអូយស្រីណាលោកអើយអូយហាមមិនឲ្យចេញសលេងទៀតអាយ៉ាយ៉ាមកអឺដំវិសើខលក្ខណៈសើលក្ខណៈអូមួយពីរបាយឡានពេតឡានពេតណែអើយងើបបានមកកំងើបមកបីអ្នកហ្នឹងអត់អីណាហើយអត់អីទេបងប្អូនទៀតអត់អីទេហើយក៏មិនងើបមកលោកសុបិនអងើបតែរួចឯហ្នឹងសុបិនណាបងប្អូនអត់អីបងប្អូនអត់អីជួយអបជួយអបអបទៅទៀតវាយងុំឯអាធ្ងន់ហ្នឹងមកតែកត់លឺទៀតចាក៏សូមជម្រាបផងដែរថាតារាគេយកទាំង3រូបគឺថាគាត់ចាញ់តាំងពីវគ្គដំបូងមកហ្មងដែលសារតែដំគឺថាបើចេញសលេងអញ្ចឹងកម្មវិធីរបស់យើងគឺតម្រូវមិនឲ្យចេញសលេងទេចាឥឡូវនេះគឺវិញ្ញាសានេះមិនទទួលបានទឹកប្រាក់ទេជឿអត់លុយទៀតគ្នាមានស្រែកណាគាត់ធ្ងោហ្នឹងជឿអត់លុយទៀតសុបិនគាត់គាត់លឺអត់លុយគាត់ខ្ញុំសង្កត់ពីលើតាសុបិននិយាយតែត្រង់ណាតាមពិតទៅគឺធ្វើមិនក្តោយគឺអត់ឲ្យលឺសំឡេងហ្មងទោះបីជាមានការរំខានក៏ដោយហើយបាទអញ្ចឹងក៏នេះដែរគូតអត់អីអាកុយលឹកអមបាយក៏មិនចាក់ទៅទៀតហ្នឹងមើលក្បាលពុះហ្នឹងអត់កូនច្រើនចាឥឡូវសរុបមកថាវិការដែលតារាគេយកទទួលបានគឺសរុប480,000រៀលចានេះក៏ជាថាវិការដែលយើងលេងយើងមានថាវិការផ្សេងអរេចុះពីណាគេមិនប្រាប់មែនទេមែនទេសេរត់បុកលុយច្រឡំហើយមែនថាវិការដែលលោកលេងតាំងពីមីសាទី1រហូតដល់មីសាទី2ទី3ទី4ក្រុមរបស់លោកទាំង4នាក់ទទួលបានទឹកប្រាក់ចំនួន70,000រៀលឯងស្មាតតែច្រើនជាងមុនអរគុណច្រើនចាអរគុណដល់តារាគិតយូទាំង4រូបដែលបានចូលរួមនៅក្នុងកម្មវិធីចាត់ The Style នៅក្នុងថ្ងៃនេះជឿចាម្នាក់ម្ដងឯងគេថតទៀតអត់ចង់លេងទៀតទេចង់មកដេកចាំលេងហ្គេមនោះទៀតទេក្រុមនៅតាត់បាត់ហ្នឹងណាចង់លេងទៀតចប់ហើយចប់ហើយញ៉ាប់ទៅប៉ែតនេះចាំមានអីសុំជើញចាបាទអរគុណបាទពិតជាសប្បាយរីករាយណាស់ហើយបើសិនជាមានការខុសឆ្គងបាទសូមខន្តីអភ័យទោសពីពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទព្រោះថាដើម្បីផ្ដល់ភាពសប្បាយរីករាយជូនដល់ទូរទស្សនិកជនទាំងអស់តែប៉ុណ្ណោះហើយជាពិសេសក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលតែងតែផ្ដល់កិត្តិយសដល់ខ្ញុំបាទបាទចូលរួមកម្មវិធីសប្បាយសប្បាយដ៏រំភើបបែបនេះបាទគឺសប្បាយចិត្តមែនទែនបាទអរគុណបាទសូមជូនពរដល់លោកជំទាវអគ្គនាយិកាក៏ដូចជាសហការីបុគ្គលិកនយោបាយចិត្តទាំងអស់របស់ទូតទទួលបាយ័នបាទសូមមានសុខភាពល្អហើយជាពិសេសសូមជួបប្រទះតែពុទ្ធបោទាំង4ប្រការគឺយុវនៈសុខៈពលៈកំបីគ្រឿងទៀតឡើងអរគុណច្រើនសេរត់ហ่าសុបិនញោតហើយសេប្រូបានទៀតហ៎សេបានទៀតទេ3ឆ្នាំទៀតបានសេណែគាត់ថែមកវិញ្ញាសាទៀតឲ្យសុបិនឯងលេងបានមួយលានលេងអត់អត់ទេទៅមើលពោះនេះជាសិនបានលេងទៀតកើតឧត្តមងុំណៃសូមជឿឧត្តមបាទអរគុណជាមកសូមអរគុណទៅដល់ស្ថានីយ៍ទទួលបាយ័នដែលបានជួយខ្ញុំបាទជាមួយបងបងទាំងអស់បានចូលរួមលេងជាមួយនឹងកម្មវិធី The Style ស្លេកស្លេកអស់ស្លោយ
ជាការទៀតអត់មែនមែនឈឺលេងលេងឈឺមែនតើណាឈឺមែនតើចាប់បន្ទោលោករីថាមានតាក់តងខ្ញុំក៏មានតាក់តង user ដែរអរគុណច្រើនហ្នឹងលឿនណាគេអ្នកធ្វើអ្នកដឹងហើយសូមអញ្ជើញជិតលោកជីវ័នអរគុណបាទសម្រាប់ខ្ញុំសូមអរគុណដល់លេងតដតស្ថានីយ៍ទូទួបាយ័នក្រុមការងារហើយនឹងបង user ដែលបានផ្ដល់ឱកាសខ្ញុំមកចូលរួមកម្មវិធីលេងលេងកម្មវិធី The Style បាទខ្ញុំស្វាគមន៍ចិត្តហើយលេងមិញគឺបុកពោះបុកពោះបុកពោះបាទបាទបុកពោះហត់ហត់អញ្ចឹងខ្ញុំតែសុបាយបាទហើយសុបាយទៀតបាទបាទអញ្ចឹងសុបអរគុណឯខចាំស្ដាប់ស្មានស្អីសុបាយរហូតចាចូលលោកសុបិនសុបិនអត់អីទេហូរផ្លូវទៅផ្ទះឃើញអត់ទេនេះអត់មានសុបផងម៉ែបងប្អូនជំរាបលាអត់មិននិយាយអត់បាត់ភីឈឺផងភីលោកហើយជួយផងអរគុណដល់បងខាង user ផងហើយអរគុណដល់ប្រតិកម្មទាំងពីរបាទហើយអរគុណដល់បងដែលគាត់ដាក់ហ្គេមសបាយសបាយដែលនាំឲ្យពួកខ្ញុំឈឺចាប់ហើយខ្ញុំនឹងចង់ចាប់មកទុកក្នុងជីវិតហើយជាតិនេះបាច់តលលើជួបជាតិក្រោយបាច់តលលើជួបជាតិក្រោយទេបានជាតិនេះបានហើយអរគុណដល់ពុកម៉ែបងប្អូនតែតែងតែតាមដានទស្សនាតដិតហើយនិយាយអត់ចង់ចេញទេហើយបាទហើយអាយ៉ៃសេប្រលេងបានហើយ3ឆ្នាំទៀតបានសេប្រោបានរបត់ទៀតបាទហើយអរគុណដល់កម្មវិធី The Star អរគុណពុកម៉ែបងប្អូនដែលតែងតែតាមដានទស្សនាកម្មវិធីនៃឋានទូទុឋាននេះទូទុបាយយន់តដិតមែនតើណាមែនតើអរគុណច្រើនអរគុណដល់តារាគីយូទាំង4រូបដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីជុំពលសុខភាពល្អឆ្នាំថ្មីរស់ស៊ីមានបានហើយទៅវិញជាបាតាមស្រួលខ្ញុំក៏អរគុណដល់អ្នកបោះបាល់ជំនាញណាជើងឯកហើយកូនកម្មវិធីរបស់យើងគឺនឹងវិលមកជួបអស់លោកស្រីនៃកញ្ញានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរនៅពេលនេះយើងខ្ញុំទាំងអស់គ្នារួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា